កម្មវិធីបែបហ្នឹងតតែមនុស្សមានសំណាងទៅអាចចូលរួមបាននិយាយលេងទេបងប្អូនសំបីតែបងប្អូនហ្នឹងក៏មានសំណាងដែរក្នុងការមើលវីដេអូរបស់ខ្ញុំហើយថ្ងៃនេះមកបង្ហាញបងប្អូនអំពីសកម្មភាពនៅក្នុងកម្មវិធីបាទគេហៅថាកម្មវិធីតាំងពិព័រណ៍យានយន្តដែលធំជាងគេនៅទីក្រុងខ្វាងជូវប្រទេសចិន លើកទី21ហើយកម្មវិធីរបស់គេគឺធំដុំខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើល booth នីមួយៗរបស់បាទកម្មវិធីហ្នឹងទី1មាន booth របស់លីដែលលីនេះមានលក់នៅកម្ពុជាបាទហើយតម្លៃអាចថាសមរម្យហើយលីនេះមានច្រើន model ណាដូចជា L9 ហើយនឹងមានប្រភេទនេះបងប្អូនបាទ L6 L7 ហើយខាងនោះវិញគឺ L9 ហើយខាងនេះវិញគឺ L3 ហើយនឹងមាន model ផ្សេងទៀតនៅខាងនេះនាំបងអូនមើលម្ដងមួយម្ដងមួយអញ្ចឹងបើសិនបើបងអូនចង់មើលលម្អិតតតែតាមដានយូរបន្តិចដោយសារកម្មវិធីនេះវាយូរវាធំវាឆ្ងាយបងប្អូនបាទនេះនេះ i6 ខ្ញុំគ្រាន់តែបង្ហាញពីមុខពីមុខទេដោយសារតែបើសិនបើលម្អិតខ្ញុំថតពីអត់តអស់ផងបាទអានេះវិញគឺ Li Mega តែខ្មែរយើងមានលក់បាទខាងនោះវិញគឺគេតុបតែងលយមែនតែនហើយមួយនេះវិញគឺជា model របស់ Li តែម្ដងដែលស្រស់ស្អាតខ្លាំងអានេះគឺ i6 ដែលគេតែងបែបអឺលក្ខណៈថាត្រីឆ្លាមណាបងប្អូនហើយមានគេចាំជូតរហូតហើយខាងនោះវិញគឺ i8 យ៉ា sorry i8 នៅខាងនេះនិយាយទៅច្រើនកប់សេរីឥឡូវ booth របស់លីមានតែប៉ុណ្ណឹងខ្ញុំចូលទៅដល់ booth របស់បាទ JAC បាទដែល JAC នេះមានច្រើនទី1គឺ RFH ដែលខ្មែរយើងមានលក់ RFH ជា4ជាងបងប្អូនអាចទៅមើលបាន នៅ JAC Cambodia ហើយខាងនេះវិញគឺជា concept car ដែលមានតម្លៃថ្លៃទៅប៉ុន្តែអត់ទាន់មានលក់ទេបងប្អូនអត់ទាន់មានលក់ទេដល់ថ្ងៃណាមានលក់ទេសង្ឃឹមថានឹងលក់ឆាប់ឆាប់ដោយសារតែរូបរាងរបស់គេគឺខ្ជូតស្អាតសាហាវហើយខាងនេះវិញគឺ RFH PHEV ដូចគ្នា ដែលខ្មែរយើងមានលក់ហើយខាងនេះវិញអូបងប្អូនទាំងអស់គ្នាគឺ Define X នេះបងប្អូនកប់សេរីកប់សេរីស្អាតណាបងប្អូនអើយហើយខាងនេះវិញគឺ JAC T9 PHEV ខ្មែរយើងក៏មានលក់ដែរតម្លៃ40000ជាងបងប្អូនអាចទៅមើលបាននៅ JAC Cambodia logo របស់ JAC បាទបាទហើយខាងនេះគេតាំងក្រងឆ្អឹងផ្នែកខាងក្រោមរបស់ JAC ហើយមើលនេះគូតក្រោយរបស់គេអូឡយមែនតើបងប្អូនទាំងអស់គ្នាហើយខាងនេះវិញគឺជាប្រភេទ Maextro ដែលគេសហការគ្នារវាង Huawei និង JAC ផលិតបាទ Maextro S800 នេះដែលខ្ញុំបានទៅថតហើយគឺញាក់សាច់ធើធើបងប្អូនញាក់សាច់ធើធើតែម្ដងស្អាតហើយទំនើបខ្លាំងណាOK សម្រាប់ booth JAC ហើយនិង Maextro ខ្ញុំមានឥឡូវទៅដល់ booth មួយទៀតដែល booth ខាងមុខនេះគឺជាប្រភេទ Leapmotor ហើយនឹងនេះបងប្អូនប្រភេទអាហ្នឹងគេហៅអានថាម៉េច big បាទ big នេះបាទដូចរូបលំពេងចំនួន3នេះបាទដែលមានច្រើនដូចជា L7 បាទ L7 នេះ L7 នេះហើយនឹងមានប្រភេទ MPV របស់គេ GL8 បងប្អូននេះ GL8 បាទលយមែនតើបាទតារា model របស់គេច្រើនណាស់ហើយខាងនេះវិញគឺ GL8 ដូចគ្នា ប្រភេទ MPV បាទលយបងប្អូននេះអូកប់សេរីស្អាតបាទហើយខាងនេះវិញគឺជាប្រភេទ MPV ដែរមិនដឹងថាឈ្មោះអីទេអានេះប្រហែលជា L8 ដូចគ្នាដឹងបាទ L8 ដូចគ្នាដឹងហើយថ្ងៃនេះគឺជាថ្ងៃរបស់អ្នក media អ្នកថតរូបអ្នកថតវីដេអូធ្វើ content អញ្ចឹងហើយអ្នកដែលចង់ចូលរួមតស្អែកបាទនេះគេដាក់ថ្មីបងប្អូនអក្សរចិនអត់ចេះលីងបាទហើយឃើញបុគ្គលិកគេច្រើនណាស់បាទហើយខាងនោះវិញមានដូចជាស្អីគេ L7 បាទ L7 មួយទៀត OK សម្រាប់ Big ខ្ញុំមានតែប៉ុណ្ណឹងឥឡូវយើងទៅមើល Leapmotor Leapmotor នៅស្រុកខ្មែរមានច្រើនណាស់ណាបងប្អូនបាទមិនមែនមានច្រើនទេអធិស្ឋានមានលក់បាទដូចជា L L អី C10 ហើយនឹងT05 បងប្អូនមានលក់ Leapmotor ហើយ Leapmotor នៅក្នុងកម្មវិធីនេះមាន C16 បាទ Lafa 5បាទហើយនឹងមាន ផ្សេងផ្សេងទៀតដូចជា B10 បាទ B10 តើមានលក់ទេហើយនេះគឺ C11 C11 នេះប្រហែលយកទៅឆាប់ឆាប់មកទៅបាទ C11 នេះខ្ញុំឃើញនៅផ្ទាំងប៉ាណូរបស់គេដាក់រូបស្តៀងស្តៀងហ្នឹងឯងប្រហែលជា C10 11ហ្នឹងឯងដែលយកទៅលក់នៅកម្ពុជាបាទហើយនេះ C10 ដែលមានលក់នៅកម្ពុជា C10 ហ្នឹងមានលក់នៅកម្ពុជាហើយក៏ខ្ញុំធ្លាប់ធ្វើបទបង្ហាញដែរបងប្អូនអាចទៅមើលនៅលៀប motor បានបាទនៅចិត្ត MG ហ្នឹងបាទនៅចិត្ត MG ហ្នឹងអានេះ C16 បាទនេះ C11 ដែលប្រហែលជាមានលក់នៅកម្ពុជាឆាប់ឆាប់ដោយសារខ្ញុំអត់ច្បាស់ដែរទេគេដាក់សមោព្រាលព្រាលមើលទៅអត់ឃើញច្បាស់ផងចាំមើល support ខ្ញុំទៅថតឲ្យបងប្អូនមើលបើសិនណាមានឱកាសហើយខាងនេះ C16 ហើយខាងនេះវិញមាន A10 បាទពណ៌លយមែនតើហើយខាងនេះវិញមានអីគេចាំមើលទៅឲ្យចិត្តបន្តិចមើលដែលអា model ស្អាតស្អាតខ្លាំងណាស់បាទនេះបងប្អូន A10 ដែរបាទ A10 បាទហើយខាងនេះវិញគឺជាប្រភេទ B01 B01 នេះ B01 អូខាងនេះលយបងប្អូនវ៉ាវ Leapmotor ណាបងប្អូនអ្នកខ្លះច្រឡំថា Leapmotor Leapmotor ហ្នឹងបោះខ្មែរតែមែនទេណាបាទបោះចិនទេបាទចិនទេហើយមើលនេះអូលយកប់សេរីហើយមើលខាងក្នុងអូណែបងប្អូនគេធ្វើមកលយមែនតើបាទក្រងដែកឃើញនៅច្បាស់ច្បាស់ហ្មងក្រងដែកហើយនេះអូលឿងសុតហ្មងបាទឥឡូវខ្ញុំនាំបងប្អូនទៅមើលផ្នែកខាងមុខបន្តិចមើលបាទអធិស្ឋានបងប្អូនអើយមនុស្សច្រើនខ្លាំងណាស់ទៅដើមគ្នាថតថតតែម្ដងអានេះ C10 មានមានលក់នៅកម្ពុជា C10 នេះបាទហើយខ្ញុំឆ្ងល់ថានៅនេះពេលច្រើនគេដាក់ជើង tripod មួយ live និយាយហ្មងសង្ស័យគេលក់តាម online ឬក៏គេរកចំណូលបានតាមរយៈ view ឡើងបានជាគេធ្វើអញ្ចឹងអានេះ D19 D19 OK អឺសម្រាប់ Leapmotor ខ្ញុំមានប៉ុណ្ណឹងនេះដែលខ្ញុំថាមិញឃើញទេបងប្អូនគាត់ដាក់ម្នាក់មួយហើយ live យករហ្មងមិនដឹងថាគាត់រកលុយតាម view ឬក៏គាត់លក់ online ឬក៏យ៉ាងម៉េចមិនដឹងដែរបងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំទៅមើលផ្នែកខាងមុខដែលខ្ញុំថានាំបងប្អូនទៅមើលនេះអូយឡូយបងប្អូនអែមកប់សេរីនេះអឺស្អាត Leapmotor Lafa 5 不是把蜡笔，而是拉 OK ឥឡូវយើងទៅមើលឡានមួយទៀតគឺប្រភេទ M Hero M Hero នេះក៏មានលក់នៅខ្មែរដែរបាទប៉ុន្តែដូចជាអត់សូវមានអតិថិជនគាត់គ្រប់គ្រងដោយសារតែវាអាចថ្លៃយ៉ាងឬក៏យ៉ាងម៉េចមិនដឹងដែរអូតារា model របស់គេលយ មានទាំង ski មានទាំងអីកប់សេរីបាទនេះឬក៏មើលទៅដើរនោះមានតែឯងចឹង បាទ M 817ប្រភេទ M Hero នេះបងប្អូន M Hero ឆ្លាញ់មួយណាបងប្អូនមើលមើលឆ្លាញ់មួយណាយកមួយនឹងបានហើយខាងនេះមាន M Hero 817ដែរប៉ុន្តែអត់មានការតុបតែងអីចឹងណាដូចខាងនេះគេតុបតែងមើលទៅលយមួយយ៉ាងហើយខាងនោះវិញក៏មាន M Hero ដែរហើយខាងនេះវិញរឹតតែលយបងប្អូននេះ M Hero 817ដែរបងប្អូននិយាយទៅ817ទាំងអស់តែគេតុបតែងខុសគ្នាអញ្ចឹងណាដោយនេះវិញតុបតែងលយអែមស្អាតហើយអឺខាងមុខវិញឥឡូវយើងទៅមើលផ្នែកខាងមុខបន្តិចមើលតិចទៀតយើងទៅដល់ brand មួយទៀតបាទហើយវីដេអូនេះគឺ one shot តែម្ដងសង្ឃឹមថាបងប្អូនស្រឡាញ់ពេញចិត្តហើយ comment ម្នាក់មួយ like ម្នាក់មួយទៅបងប្អូនណាដើម្បីកុំឲ្យខ្ញុំថតមួយថ្ងៃនេះវាអស់កម្លាំងដែរហ្នឹងណាបើបងប្អូនអត់ចូលចិត្តទៀតចប់តរចប់តែម្ដងបងប្អូនចង់ទៅតែទៅបាទ OK M Hero ខ្ញុំមានប៉ុណ្ណឹងឥឡូវខ្ញុំទៅដល់ brand មួយទៀតគឺប្រភេទ IM IM នេះក៏មានលក់ដែរនាំចូលដោយ SNKH ដែលមាន model ដូចជា IM6 បងប្អូនណា IM6 ដែលនៅជាមួយនឹងប៉ៅជុននេះហ្នឹងបងប្អូនអាចទៅមើលបានណែបងប្អូន LS9 បាទ LS9 លយបាទហើយការរៀបចំរបស់ IM នេះគឺធំជាងគេហើយមើលទៅនៅក្នុងកម្មវិធីនេះដែលមើលទៅអំណាចកាចមែនទែនបងប្អូនទាំងអស់គ្នាបាទហូយ៉ានរបស់គេបងប្អូនអើយរូរយអត់ដូរទេបាទរូរយអត់ដូរទេមើលណែកន្លែងកាហ្វេកន្លែងកាហ្វេគេលយបាទហើយមាន IM LS6 បាទ LS6 ហើយនឹងមានខាងនោះទៀត LS9 ដែលគេបាទដាក់នៅក្នុងទ្រុងមិនឲ្យយើងចូលថតបានស្រួលស្រួលទេតតែមានការអនុញ្ញាតបានចូលថតបានហើយអញ្ចឹងឥឡូវខ្ញុំមានប៉ុណ្ណឹងជូនបងប្អូនឥឡូវយើងទៅមើលផ្នែកខាងនេះវិញ អានេះវិញក៏ជាប្រភេទ IM ដែរប៉ុន្តែខ្ញុំមិនដឹងថាឈ្មោះអីឥឡូវឲ្យបន្តិចប្រភេទ MPV ប្រណិតឬក៏ SUV ប្រណិតមកទៅវែងណានេះតួឡើងវែងបងប្អូនទំនើបខ្លាំងណាមើលនេះបងប្អូនឃើញទេដូចខ្ញុំនិយាយហ៎សបោអ្នក live មែនតើបាទនេះបងប្អូនអូស្អាតណាស់បងប្អូនស្អាតមែនតើបាទដែលឡានទាំងនេះគឺសុទ្ធតែជាឡានចិនទាំងអស់បងប្អូននិយាយទៅនៅបូតខាងនេះសុទ្ធតែចិនចាំមើលឥឡូវខ្ញុំទៅដល់បូតជប៉ុនបូតអីវិញព្រោះវាមានទាំងអស់អានេះគឺ LS6 ហើយខាងនេះវិញកំពុងតែបាទបង្អួតខ្លួនយ៉ាងសង្ហានៅលើបាទកងវិលបាទហើយខាងនេះវិញគឺជា L6 បាទ L6 អូមើល screen របស់គេបងប្អូនធំមែនតើណាឡើងច្រើន screen មិនដឹងចុចអាណាមើលអាណាទេអ្នកបើកបរយូរយូរទៅមិនដឹងចុចអាណាមើលអាណាទេដោយសារតែ screen វាធំវាច្រើនពេកពេលខ្លះវាទំនើបប៉ុន្តែយើងយកមកមិនដឹងប្រើអីអស់បាទព្រោះការបើកបរខ្ញុំគិតថាតែកុងទ័រការស្ដាប់ចម្រៀងកាមេរ៉ាអីហ្នឹងគឺគ្រប់គ្រាន់ហើយមិនបាច់ចាំធំពេកទេធំពេកទេវាអាចពិបាកវិញថ្ងៃក្រោយខូចទៅវាពិបាកអញ្ចឹងណាបងប្អូនបាទខូចទៅវាពិបាកអញ្ចឹងទៅបាទឥឡូវខ្ញុំមានប៉ុណ្ណឹងសម្រាប់បូតចិនខ្ញុំទៅដល់កន្លែងមួយទៀតនៅផ្នែកខាងនោះដែលខ្ញុំត្រូវដើរទៅឥឡូវយើងដើរដល់មកកន្លែងទៀតចឹងថ្ងៃនេះខ្ញុំពិតជាសំណាងមែនទែនដែលបានចូលរួមក្នុងកម្មវិធីខ្វងជោបាទ Auto Show បាទឈ្មោះគេពេញមិនមែនចឹងទេប៉ុន្តែវាស្តៀងៗគ្នាហ្នឹងការតាំងបង្ហាញរថយន្តនៅទីក្រុងខ្វងជោឆ្នាំ2025ឥឡូវយើងទៅមើល brand មួយទៀត វ៉ាវបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់ជប៉ុនផងចិនផងកន្លែងផលិតថ្មផងដូចជា CATL បងប្អូនទាំងអស់គ្នាឥឡូវខ្ញុំមកមើល Nissan នេះគឺជា Nissan បងប្អូន Nissan N7 នៅខ្មែរយើងមានលក់បងប្អូនឥឡូវក៏តាំងបង្ហាញដែរហើយប្រើជាមួយនឹង Huawei Sound ទៀតបាទឥឡូវយើងដើរមើលមកជុំទៅបាទ Nissan N7 នេះនៅខ្មែរយើងមានលក់បាទហើយជាប្រភេទអគ្គិសនី បាទនេះគូតក្រោយហ៎បងប្អូនចាំ comment ម្នាក់មួយផងថាបងប្អូនស្រឡាញ់មួយណាឡានទាំងអស់ដែលខ្ញុំបាន review ត្រួសត្រាសឲ្យបងប្អូនមើលហ្នឹងហើយខាងនេះ N6 អូមាន N7 N6 នេះ N6 បងប្អូនទាំងអស់គ្នាបាទដាក់អក្សរថា Nissan តែម្ដងមិនបាច់ខ្លាចមិនស្គាល់ថា brand អីទេគ្រាន់តែឃើញយើងដឹងថា brand អីតែម្ដងដោយសារតែវាមានអក្សរអញ្ចឹងណាបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលផ្នែកខាងមុខ OK Nissan N6 អញ្ចឹង Nissan នេះខ្ញុំឃើញថាមានពីរ model នៅផ្នែកខាងមុខហើយនៅខាងនោះដូចជាមានដែរឥឡូវខ្ញុំទៅមើលបន្តិចមើលបាទឥឡូវមកដល់គឺ review ឲ្យបងប្អូនមើលហ្មងបាទគ្មានសម្រាប់គ្មានអីទេបាទតែសម្រាប់ដល់ម៉ោងឥឡូវឲ្យម៉ោងយើងមានតិចហើយឡានវាមានច្រើនអញ្ចឹងបើសិនតែនៅសម្រាប់ហ្នឹងវាអត់បានថតឲ្យបងប្អូនទេណាអូកម្មវិធីខ្ញុំអត់ដឹងថាមកពីប្រទេសណាខ្លះទេ media ច្រើនឡើងឡើងនេះ Nissan ដែរបងប្អូន Nissan ដាក់អក្សរចិនខ្ញុំមិនដឹងអានថាម៉េចទេដាក់អក្សរចិននេះបាទគួរតែដាក់អង់គ្លេសមក Nissan របស់ជប៉ុនសោះហ្នឹងណាបាទនេះរបស់ជប៉ុនសោះហ្នឹងហើយហើយហើយហេតុអីបានដាក់ជាអក្សរចិនអញ្ចឹងបាទអត់យល់ដែរឥឡូវយើងទៅមើលខាងនេះវិញនេះបងប្អូន Nissan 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 នេះ Nissan ដឹងថា Nissan ឈ្មោះអីទេចូលមើលតិចទៅបាទ Nissan យើងចូលមើលផ្នែកខាងក្នុងតិចទៅបាទនិយាយទៅមានពេលមួយថ្ងៃថតអត់អស់ទេauto show របស់គេធំប្រពន្ធណាប្រពន្ធណីលោកព្រះបាទបើសិនបើមាននៅខ្មែរបែបនេះហ៎មិនដឹងយ៉ាងណាទេអូនេះធានាបងប្អូនឈ្មោះរបស់គេ Nissan ធានាបាទ OK បងប្អូនស្រឡាញ់ពេញចិត្តចូល search មើលក្នុង Google ទៅឥឡូវខ្ញុំចូលមកប្រភេទមួយទៀតខាងនេះខ្ញុំអត់ដឹងថាឈ្មោះអីទេឥឡូវយើងដើរទៅទាំងអស់គ្នា ចឹងអាចថាត្រួសត្រាសសម្រាប់ការតាំងបង្ហាញរថយន្តនៅប្រទេសចិន2025គឺគេហៅថាខ្វងជូ Auto Show ឆ្នាំ2025បងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលប្រភេទមួយទៀតអូ Nissan N6 បាទ Nissan N6 ទេយើងមើលរួចហើយឥឡូវយើងទៅកន្លែងមួយទៀតដើម្បីចំណេញពេលអានេះ Nissan នេះគេអូធានាអញ្ចឹងមាន3 model Nissan បាទឥឡូវយើងទៅមើលខាងនោះវិញ មានដូចជា Maextro អូ Maextro របស់ Huawei ដែលថតនៅខាងនោះមិញឥឡូវមាននៅខាងនេះដែរនេះបងប្អូនច្រើនណាអូរបស់ Huawei ឥឡូវខ្ញុំសូម បង្ហាញមួយមួយតែម្ដង Huawei ដោយសារតែ Huawei នេះមានច្រើនអញ្ចឹងខ្ញុំដើរបង្ហាញពីខាងចុងទៅដល់ផ្នែកខាងដល់ក្រៅតែម្ដងថាវាមាន model អីខ្លះOK ចូលភ្លក់ឥឡូវទី1គឺមាន AITO M9 ដើរមើលមួយជុំទៅ AITO M9 Huawei ក៏មានលក់នៅខ្មែរដែរតែឮថាតម្លៃក៏រាងថ្លៃដែរដោយសារតែឡានប្រណិតបែបអភិជនមើលតែការ design ទៅដឹងថាប្រណិតហើយបងប្អូនបាទមើលមួយជុំទៅOK M9 មានប៉ុណ្ណឹងឥឡូវចូល M8 បាទអត់បញ្ញាប់បញ្ញាប់គឺយើងថតអត់អស់ទេបាទ M8 បងប្អូននេះបងប្អូនស្រឡាញ់មួយណា screenshot ហើយបាញ់មកឲ្យ admin មក admin ទិញឲ្យម្នាក់មួយ និយាយលេងបងប្អូន admin រាល់ថ្ងៃហ្នឹងក្រដែរហ្នឹងបាទអត់មានសមត្ថភាពទិញឲ្យម្នាក់មួយទេ AITO M8 OK មានប៉ុណ្ណឹងជូនបងប្អូនឥឡូវយើងមកមើល Maextro S 800ដែលមិញយើងបានថតច្រើនដែរហើយហើយអូសំបីតែតារា model របស់គេក៏ស្អាតកប់សេរីដែរ Thank you so much. ឥឡូវយើងទៅមើលពណ៌នោះវិញនោះអូអូខាងនោះក៏មានដែរ Maextro ដែលដាក់នៅក្នុងអឺបន្ទប់ហើយយាមកាមដោយអឺអង្គរៈតែម្ដងបាទហើយខាងនេះវិញគឺជាប្រភេទ Huawei AITO អីគេនេះ M7 បងប្អូន M7 វាមាន M7 M8 M9 វ៉ាវនឹងមានប្រហែល M ទេអឺ Huawei បកែ M ដល់កហើយមើលនេះបងប្អូនកប់សេរីទៅមើលខាងមុខបន្តិចមើលបាទនេះផ្នែកខាងមុខវ៉ាវស្អាតបងប្អូនស្អាត OK ឥឡូវយើងទៅមើល M9 ដដែលនេះ M9 តែពណ៌ខុសគ្នាបងប្អូនបាទ M9 នេះ option ផ្សេងគ្នាដោយសារដំបូលវាពណ៌ផ្សេងបាទយើងដើរមើលមកជុំទៅណាដើរមើលមកជុំទៅខប់ខប់បាទយើងមកមើលមួយទៀតគឺជាប្រភេទ M5 បាទ AITO M5 នេះដូចជាមានលក់នៅខ្មែរដែរ M5 នេះបងប្អូនមានលក់នៅខ្មែរបាទនេះ M5 AITO អូស្អាតពណ៌ក្រហមលយមែនតើកប់សេលីកប់សេរីរីរីហើយមើលនេះអូហើយមានកាមេរ៉ាដល់2 3គ្រាប់អូខាងមុខរបស់វាខ្ជូតសាហាវបាទ40000ជាងណាជាងនៅស្រុកខ្មែរយើងដូចជា40000ជាងបាទ AITO M5 នេះមានលក់នៅខ្មែរឥឡូវយើងទៅមើល S9 នេះ S9 បងប្អូនបាទ S9 កប់សេរី S9 បាទយើងដើរមកជុំមើលទៀតដោយសារថ្ងៃនេះគឺជាថ្ងៃរបស់ media អញ្ចឹងហើយម្នាក់ម្នាក់សុទ្ធតែកាមេរ៉ាសុទ្ធតែ live ទាំងអស់បាទដោយសារគេមានថ្ងៃ media ថ្ងៃនេះដូចឃើញហើយ media only ហ៎បងប្អូនបាទបាទហើយមានកម្មវិធីផ្សេងផ្សេងទៀតសម្រាប់អតិថិជននៅក្រៅអីក៏មានដែរអូអានេះស្តៀង Maextro ការ design ខាងក្រោយបាទ S9 ឥឡូវយើងមកមើល S9 ខាងនេះវិញបាទអូតារា model ស្អាតហើយខាងនេះវិញអីគេអឺ S9T អូអានេះខ្ញុំធ្លាប់ឃើញនៅសៀងហៃបាទធ្លាប់ឃើញនៅសៀងហៃបាទខ្ញុំបានថតដែរតែខ្ញុំអត់ទាន់បានកាត់តទេមួយរយៈនេះរវល់ខ្លាំងណាស់បងប្អូនអើយបាទរវល់មែនតែនតែម្ដងបាទហើយនេះឈឺផងអីផង Stelato S9T បងប្អូននេះ Stelato S9T ហើយខាងនេះវិញអូដូចអាសេរីមិញឯង Stelato S9 ហើយខាងនេះវិញគឺជាអ្វីបាទមើលមើលគឺជា Stelato S9 ដូចគ្នាណាបាទគាត់នេះគេតាំងច្រើនអូអានេះស្អាតបងប្អូនអើយនេះគឺដូចជា Luxeed ទេ Luxeed ត្រូវហើយនេះ Luxeed អ7បងប្អូនអានេះខ្ញុំធ្លាប់ឃើញនៅសៀងហៃដែរខ្ញុំក៏បានថតដែរហើយមិនដឹងថាបងប្អូនយើងបានឃើញអត់ខ្ញុំផុសមួយចំនួនដែរបាទនេះបងប្អូនអ7ចឹងសម្រាប់ booth Huawei ខ្ញុំមានតែប៉ុណ្ណឹងជូនបងប្អូនឥឡូវយើងទៅដល់ booth មួយទៀតនេះបងប្អូនអ7មិញបាទទៅដល់ booth មួយទៀតអូមិនតាន់អស់ហើយ Huawei អធិស្ឋាននៅសក់ខាងនេះទៀតអើយថ្ងៃនេះនិយាយចង់ស្អកកហើយអត់តាន់អស់ឡានថតទៀតដឹងថតមួយណាទុកមួយណាទេបើច្រើនម្លងម្លងនេះបងប្អូន S7 ស្អាតខ្លាំងនិយាយទៅប្រមូលផ្ដុំអស់ហើយឡានចេញក្នុងឆ្នាំ2025ស៊េរី2026នេះមកអស់ហើយអត់មាននៅសល់មួយទេបាទមកអស់ហើយនៅ booth ខាងនោះខាងនោះទៀតនៅច្រើនទៀតបងប្អូនកុំភ័យតាមមើលអស់បងប្អូនអ្នកដែលមើលដល់ចំណុចនេះ comment ម្នាក់មួយផងឲ្យ admin បានសប្បាយចិត្តខំថតឲ្យបងប្អូនមើល fly ពីកម្ពុជាមកដល់ប្រទេសចិនណាបងប្អូនបាទដើម្បីវីដេអូឲ្យបងប្អូនមើលហ្នឹងណាបើបងប្អូនអត់ចូល comment អត់ចូល like អត់ចូល share ទៀតចប់បាទ like ម្នាក់មួយ share ម្នាក់មួយទៅបងប្អូនណាហើយអ្នកដែលមើលដល់ចំណុចនេះបាទនាទីទី20នេះបងប្អូន comment ម្នាក់មួយផងបាទហើយខាងនេះមាន H H5 បងប្អូនបាទ Huawei ដូចគ្នា Huawei AITO H5 ដូចគ្នាហើយខាងនេះមាន H5 បាទ H5 H5 បាទវាពណ៌ខុសៗគ្នាអញ្ចឹងណាឥឡូវខ្ញុំមកមើលផ្នែកខាងមុខបន្តិចនៅ booth របស់ Huawei នេះបងប្អូនអូសក់ល្អស្អាតមែនសក់OK មានតែប៉ុណ្ណឹងជូនបងប្អូនសម្រាប់ Huawei យើងមកមើល booth អីគេនេះអត់ដឹងទេយើងទៅមើល booth ខាងនេះវិញដែលមានឈ្មោះថា Voyah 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 បងប្អូន Voyah ឥឡូវ Voyah យើងមានអីខ្លះយើងទៅមើលទាំងអស់គ្នាបាទទី1គឺមាន Voyah ដែល design យ៉ាន់លយមែនទេចុះយ៉ាន់នេះស្តៀងជាមួយនឹង Maextro នេះបងប្អូន Voyah លយមែនទេ Voyah អូកប់សេរីមើលនេះជាប្រភេទ LED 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 ប៉ាណាវិញកប់សេរីអូស្អាតណាស់បងប្អូនអានេះបើកទៅវាមានលក្ខណៈថាជាឡានចិនប៉ុន្តែវាផលិតរបស់គេបងប្អូនបាទជាឡានចិនប៉ុន្តែវាផលិតរបស់គេអញ្ចឹងមាន Voyah ប្រភេទ SUV ផលិតប្រភេទ sedan បាទឈ្មោះថា L ហើយនឹងមានប្រភេទផ្សេងផ្សេងៗទៀតខាងនេះបាទណែបងប្អូនអូទំនើបទំនើបដល់ករហ្មងបាទឡានចិនញាក់សាច់ថើថើតមិនសរសើរមិនបានទេមិនសរសើរមិនបានទេហើយមើលនេះ logo របស់គេ LED ហ្មងហើយទៅខាងនេះវិញគឺមានជាប្រភេទ sedan បាទនេះបងប្អូន sedan ឈ្មោះថា L បាទ L លយមែនតើ L បាទស្អាតពិនិត្យហើយតារារបស់គេកំពុងតែ live នេះបងប្អូន Voyah បាទស្អាតមែនតើហើយខាងនេះ MPV អូភ្លើងដល់កបើកអត់ច្រឡំគេហ្មង Voyah នេះនេះជាប្រភេទ sedan L មិញបាទឥឡូវយើងទៅមើលខាងនោះទៀតមើលខាងនោះទៀតបងប្អូនទាំងអស់គ្នា មានច្រើន Voyah ណែ signature របស់គេបាទនេះ Voyah បាទអីទេបងប្អូនអើយដាក់អក្សរចិនទាំងអស់ខ្ញុំពិតជាវិលមុខមែនតែនតែម្ដងដោយសារតែអក្សរចិនច្រើនពេកអត់មានដាក់អង់គ្លេសអីមកជួយឲ្យមើលអស់ឆ្ងល់ដែរមើលនេះបងប្អូនអូមាន Redo មានវាំងននទៀតនេះបងប្អូនទាំងអស់គ្នាអូទទួលឡើងធំណែបងប្អូនវ៉ាវទទួលឡើងធំវ៉ាវកប់សេរីកប់សេរីណែហើយខាងនេះវិញអីគេ Voyah ដែរហ៎ហើយ Voyah ដែរអូអានេះលយបងប្អូនកប់សេរីអានេះលយលយវ៉ាវនៅនេះខ្ញុំល្បីរឿងនិយាយលឺឥឡូវល្បីទៀតហ៎បាទនៅខ្មែរក៏និយាយលឺនៅដល់ចិនហើយក៏និយាយលឺបើអត់និយាយលឺមិនកាក់ channel ទេ និយាយលេងទេបងប្អូនបាទ Voyah អានេះខ្ញុំអានមិនបងប្អូនត្រូវហ៎ Voyah ឬក៏ Voyah ខ្ញុំអាន Voyah បាទមាន ADS ទៀតមានអឺអីគេ driver assistant system បាទនេះបងប្អូនស្អាតខាងនេះគេដាក់នៅលើបាទសាលគេឡើងធំតែម្ដងបាទ Voyah នេះជូតសាហាវអត់ដែលមានទេ នៅកម្ពុជាដូចជាអត់ទាន់មានលក់ទេ ក្រុមហ៊ុនណាមួយនាំចូលទៅក៏ប្រហែលជាតាក់ទាញអតិថិជនបានច្រើនដែរដោយសារតែរូបរាងខ្ជូតខ្ជូតស្អាតស្អាតបាទ Voyah OK ចំពោះ Voyah ខ្ញុំមានតែប៉ុណ្ណឹងជូនបងប្អូនសម្រាប់ Voyah booth ឥឡូវយើងទៅរកបាទកន្លែងមួយទៀតបាទទៅមើលទៅមើលការដាក់តាំងបង្ហាញរបស់ថ្ម CATL វិញបាទតាកម្មវិធីគេនេះអស្ចារ្យខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាខ្មែរយើងមិនបានមកចំណិតគេទេយើងមិននិយាយថាម៉េចទេប៉ុន្តែបងប្អូនមើលជាក់ស្ដែងបើសិនបើខ្មែរយើងរៀបចំបានប៉ុណ្នេះមិនដឹងល្អប៉ុណ្ណាទេសង្ឃឹមថាបាទ brand brand នៅខ្មែរហ្នឹងសហការគ្នារៀបចំបាទ auto show ឲ្យបានធំអញ្ចឹងទៅគឺដឹងតែមានការគ្រប់គ្រងពីអតិថិជនហើយ OK ឥឡូវយើងមកមើលថ្ម CATL នេះបងប្អូនគេដាក់បង្ហាញមានតារា model គាត់កំពុងតែ presenting ក៏ដូចជាមានឡានជាច្រើនដែលប្រើថ្ម CATL ណាមានទាំង BYD M Hero ក៏ដូចជា brand ផ្សេងផ្សេងៗទៀតបាទហើយមើលនេះវ៉ាវមានយន្តហោះទៀតញាក់សាច់នេះមានឡានជាច្រើននេះបងប្អូនស្គាល់ទេបងប្អូនស្គាល់ទេបាទច្រើន M Hero មានអីទៀតអានេះដូចជា SU7 បាទមាន Neo មានអីច្រើនច្រើន បាទដែលប្រើថ្ម CATL របស់អឺ CATL ហ្នឹងហ្មងចង់និយាយអញ្ចឹងណាបងឥឡូវយើងមកមើលកន្លែង CATL ដែលគេរៀបចំយ៉ាងប្រណិតអូខាងនេះគេចូលតម្រង់ជួរគ្នាទេឥឡូវខ្ញុំដើរទៅផ្នែកខាងមុខវិញបាទនេះខ្ញុំមិនដឹងថាគេតម្រង់ជួរធ្វើអីទេ បាទនេះបងប្អូនយន្តហោះមើលយន្តហោះ CATL វ៉ាវយន្តហោះអូទំនើបខ្លាំងម៉េះមានយន្តហោះទៀតញាក់សាច់ត្រើតៗនេះគេកំពុងតែបង្ហោះឲ្យយើងមើលអក្សរចិននេះគេអានថាម៉េចបងប្អូនជួយអានម្នាក់មួយឲ្យខ្ញុំស្ដាប់ផងបាទអូតារាគេកំពុងតែ live ញាក់សាច់ស្អាតស្អាតណាស់បងប្អូនអើយស្អាតស្អាតណាស់សុំថតមួយ 那首先我们两个那莎莎呢大家所看到的 បាទសាសា 这是刚才在今年四月份刚刚发布 OK យើងមកមើលថ្ម CATL នេះវិញនេះបងប្អូន អឺ platform ថ្មរបស់គេហ្នឹងណាបងប្អូនបាទឥឡូវយើងទៅមើលអឺម្ដុំនោះវិញទៀតបាទនេះ17.2អាហ្នឹងវាមានតាមកន្លែងអញ្ចឹងណាបងប្អូនដូចអឺយើងនៅភ្នំពេញមានសាល A សាល B អញ្ចឹងណាOK ឥឡូវយើងទៅបងប្អូនគ្នាចេញពីនេះទៅយើងមានកម្មវិធីផ្សេងទៀតប៉ុន្តែនៅក្នុងនេះយើងបានពេលតែពីម៉ោងអឺ10រហូតដល់ម៉ោង4ម៉ោង4យើងត្រូវចេញដំណើរទៅកន្លែងផ្សេងទៀត OK ឥឡូវយើងមកដល់ brand មួយទៀតមាន Mazda មានវ៉ាវបងប្អូនទាំងអស់គ្នាគឺ Xpeng មានយន្តហោះទៀតញាក់សាច់ Xpeng អូមើលនោះវ៉ាវវ៉ាវយន្តហោះឥឡូវខ្ញុំចូលមើលអូមាន Mazda នៅខាងនោះអូ EC60 អីនៅនៅខាងនោះទាំងអស់បងប្អូន រំភើបបាទតិចទៀតខ្ញុំទៅដល់បាទតែឥឡូវយើងមើល Xpeng សិនយើងកុំអាលទាន់មើល Mazda តែមើល Mazda ហ្នឹងចាប់អារម្មណ៍ Mazda ទៅថត Mazda ឡើយវ៉ាព្រោះយើងកំពុងតែពេញចិត្ត Mazda ផងកំពុងតែជិះឡាន Mazda ផងបើយើងមិនសរសើរ Mazda គ្នាយើងឲ្យសរសើរអ្នកណាមិនចឹង បាទយើងជិះស្រីណាសរសើរស្រីហ្នឹងទៅអានេះ Xpeng M03 បងប្អូនដែលនៅខ្មែរមានលក់ក៏ដូចជា Xpeng The Next P7 មានលក់ដែរនៅនេះ The Next P7 នៅនេះបងប្អូន Wow The Next P7 អូពណ៌ឆើតមែនទែនហើយការ design ប្លែកហ្មងជាគៀងវានៅនេះក្រុមនេះ sensor ឥឡូវយើងដើមមើលមកជុំមើលនេះបងប្អូនស្អាតហ៎ The Next P7 នេះបងប្អូន The Next P7 នេះមានអូ spoiler ផ្នែកខាងក្រោយទៀតនេះ spoiler ឲ្យលយពេលបើកទៅចេញ spoiler ហ្មងស្អាតណាស់នៅស្រុកខ្មែរដូចជាតម្លៃប៉ុន្មានទៅខ្ញុំមិនដែលដឹងបាទខ្ញុំមើលផ្នែកខាងក្នុងតិចទៅនេះបងប្អូនស្អាតណាស់ 广卫四子义， វ៉ាវកប់សេរី 张志毅 កប់សេរីខាងនេះវិញគឺ G6 G6 2025 edition បាទសេរី2025អូសមគ្នាមែនតើ perfect OK ឥឡូវយើងទៅមើលសេរីមួយទៀតគឺបាទអីគេនេះ X9 Power X បាទ X9 Power X បាទស្រាវផឹងឬក៏ X ផឹងនៅស្រុកខ្មែរយើងហ៎បងប្អូនមានបាទលយអានេះដូចជាមានលក់យូរហើយបាទ9 Power X ហ្នឹងមានលក់យូរហើយបាទនេះ X ផឹងរបស់គេតែខ្ញុំមិនដែលឃើញផ្ទាល់អត់មានឱកាសដែលបានថតទេព្រោះអីខាងក្រុមហ៊ុនអត់ឃើញខ្ញុំផងមើលអត់ឃើញខ្ញុំផងអត់ដែលហៅខ្ញុំទៅថតសង្ឃឹមថាក្រុមហ៊ុនឃើញអឺវីដេអូមួយនេះហើយហៅខ្ញុំទៅថតផងបាទបាទហៅខ្ញុំទៅថតផងតិចគិតថាខ្ញុំអត់ទទួល sponsor ទទួលហ่าបងប្អូនអេ media អត់ទទួល sponsor ចប់ហើយបាទបានលុយណាចិញ្ចឹមជីវិតពុនកូនពុនចុងអីហ៎ និយាយលេងទេបងប្អូនទទួលមែនបងប្អូនចង់បានខ្ញុំយកទៅ review ខ្ញុំអាច review ជូនបាន កន្លែង Xpeng ខ្ញុំមានអារម្មណ៍ថា Xpeng គឺទំនើបទំនើបជាងគេហ្មងសំបីឲ្យយន្តហោះក៏ធ្វើបានដែរនេះយន្តហោះបងប្អូនក្រោយយន្តហោះហើយណោះមានឡានស្អីគេណោះឥឡូវខ្ញុំចូលទៅដល់ផ្នែកខាងនោះហ្មងយើងមកដល់យន្តហោះរបស់ Xpeng បងប្អូនទាំងអស់គ្នាបាទយន្តហោះបូកជាមួយនឹង concept ឡានដែលមានកង់6បាទមកខ្ញុំថតអត់ចប់ អឺខំនិយាយឡើងមកយូរហើយអត់ថតលេងឥឡូវយើងមកថតម្ដងទៀតទៅបាទនេះកង់6នេះប្រហែលជា concept របស់គេឡានបែបវ៉ែនណាបងប្អូនបាទឬក៏ឡានស្អីខ្ញុំមិនដឹងដែរអានេះហើយប្រហែលជាមាន drone នៅផ្នែកខាងលើអានេះគេថា freedom to fly បាទ freedom to fly យើងដើរមកជុំទៅ បាទធំបងប្អូនធំទាំងអស់ធំទាំងអស់បាទឈ្មោះថា Arid ខ្ញុំមិនដឹងអានថាម៉េចទេបាទមិនដឹងអានថាម៉េចទេចេះអានទៅ បាទបើខុសឆ្គងអីមេត្តាអធ្យាស្រ័យបងប្អូនទាំងអស់គ្នាបាទកង់6បាទឥឡូវយើងទៅមើលយន្តហោះរបស់ Xpeng វិញបាទនេះយន្តហោះរបស់គេទីបំផុតខ្ញុំបានមកមើលយន្តហោះរបស់ Xpeng ហើយនេះបងប្អូនទាំងអស់គ្នា concept ឡានរបស់គេលយមែនតែនបងប្អូនឥឡូវយើងមកមើលយន្តហោះរបស់ Xpeng វិញនេះយន្តហោះរបស់ Xpeng គេកំពុងតែមើលទាំងអស់គ្នាច្រើនខ្លាំងមែនតែនយន្តហោះនេះមិនដឹងថាហោះកើតអត់ទេឬក៏គ្រាន់តែជា concept ទេប៉ុន្តែតែគេធ្វើមកហើយវាហោះកើតដែរមិនអញ្ចឹងបាទធ្វើមកហោះអត់កើតមិនហើយខាងក្រោយនេះគឺឡានដែលមានកង់6បាទរបស់ Xpeng បាទមើល Xpeng នេះមួយទៀតបាទមានច្រើនខ្ញុំ review មិញហើយឥឡូវយើងទៅមើល booth មួយទៀតបណ្ដោយបាទនេះ booth ខាងនេះបាទអានេះ booth អីគេ Xpeng ដដែលហ្នឹងអូ Xpeng មាន model ច្រើនហើយនៅខ្មែរយើងយកទៅតែប្រហែល model ហ្នឹងបើយកទៅទាំងអស់ហ្នឹងវាមានជម្រើសច្រើនអញ្ចឹងណាបងប្អូនបាទមើលនេះបងប្អូន Xpeng ហើយនេះគឺបិទពណ៌ឆាតឆាយខ្លាំងមែនទែន លយស្អាតណាស់បងប្អូន Xpeng Power X បងប្អូន Xpeng Power X អូអានោះមានក្រងឆ្អឹងរបស់ Xpeng Power X នេះក្រងឆ្អឹងរបស់ Xpeng Power X បងប្អូនអាចមើលទាំងអស់គ្នាបាន បាទអត់ដឹងថាគេធ្វើមករបៀបម៉េចអាចមើលនៅនេះបាននេះគេកាត់ឡានទាំងមូលឲ្យយើងមើលហ្មងណាបាទយ៉ានបាទហើយនឹងថ្មអីគេតម្រៀបគ្នាឲ្យយើងមើល chip បាទបងប្អូន chip បាទនេះក៏ chip នៅខាងនេះអេក្រង់អូកាត់ឡានមួយចំណាយចាស់ហ្មងនេះដូចជា10,000ជាងលក់នៅខ្មែរអញ្ចឹងគេកាត់ឡាន10,000ជាងឲ្យយើងមើលហ្មងណាអូដាក់ក្រាស់ក្រាស់ខនបាបងប្អូនដែកវាក្រាស់ក្រាស់ខនបាបាទ ម៉ូទ័ររបស់គេបាទបាទអែមនេះឃើញទេបងប្អូនបាទ Xpeng អឺមិញហ្នឹងបាទ Xpeng X9 បាទខ្ញុំឃើញហើយទីបំផុតខ្ញុំបានឃើញហើយបាទមុខគេក៏វាមើលទៅទំនងដែរដែកវាក្រាស់ក្រាស់របស់គេបងប្អូនបាទដែកក្រាស់របស់គេនេះបងជនជាតិបរទេសគាត់ពិនិត្យមើលឲ្យច្បាស់បាទឥឡូវយើងមកមើលមួយទៀតគឺ Xpeng G7 អានេះអឺដឹងមានលក់នៅខ្មែរនៅប៉ុន្តែតាមការ៉ាស់មានបាទ official មិនដឹងថាមាននៅបាទខាងនេះវិញ G9 បាទហើយខាងនេះវិញអីគេ P7 បូកបាទ P7 បូកហើយខាងនេះវិញលយមែនអានេះអឺប្លែកមែនអឺអានេះគ្រាន់តែ additional ទេឬក៏គេដាក់អញ្ចឹងហ្មង additional ទេមើលទៅមើលទៅប្លែកម្យ៉ាងបាទមើលតែក្នុងយើងបើកមើលតិចមើលអូ lock បាត់ lock បាត់ហើយនេះបងប្អូនបាទអូគេ design មកលយ carbon fiber ទៀតលយនេះ carbon ទៀតអែមអានេះអានេះគឺអូខេ P7 បូក OK ឥឡូវយើងទៅមើលមកកន្លែងទៀតបាទចាំហើយបញ្ចប់នៅកន្លែង Mazda ហ្មង Mazda ខ្ញុំដើមលងសិនបាទព្រោះអាហ្នឹងវាពិសេសជាងគេទុកឲ្យបងប្អូនឆ្ងល់ អានេះ Luxeed បាទរបស់ Huawei បងប្អូនបាទ Luxeed របស់ Huawei មានច្រើនខ្លាំងមែនតើបាទមានច្រើនខ្លាំងមែនតើអូខាងនោះមានសេះមានអីទៀតនោះមានសេះបកង់មានសេះ Huawei ទៀតនោះបាទថ្ងៃនេះខ្ញុំដើរចង់1ម៉ោងហើយអត់តាន់ផុតផងណាបាទនេះបងប្អូនគេកំពុងតែ live យើងមាន model ជាច្រើនដែលគាត់កំពុងតែថតអូខ្ជុំបងប្អូនស្អាតណាស់គាត់កំពុងតែថតយើងមើល content បែបគាត់ទៅបាទយើងមានអ7អូមិញខ្ញុំថតនៅខាងនោះហើយអ7មាននៅខាងនោះហើយបាទអញ្ចឹងខ្ញុំមិនបាច់ថតទេអានេះដោយសារតែយើងមានថតមិញម្ដងហើយបាទឥឡូវយើងទៅមើលមួយទៀតមើលទៅមើលមួយទៀតមើលខាងនោះគឺ Mazda បងប្អូនឃើញទេហើយនឹងមាន Avatar តែអាហ្នឹងខ្ញុំទុកក្រោយទុកពិសេសបាទខាងនេះមានសត្វកវែកមានអីចឹងទៅបាទហើយខាងនេះវិញមានមីបងប្អូនមីឥឡូវយើងទៅមើលមីមើលបាទ SU7 S អីហ្នឹងយើងទៅមើលអស់គ្នាមើលវាខ្ជូតប៉ុណ្ណាលយប៉ុណ្ណាបាទ OK ច្រកចូលតាមណាច្រកចេញតាមណាទេខ្ញុំបាទអស្ចារ្យមែនតើបងប្អូនទាំងអស់គ្នាអស្ចារ្យមែនតើតែម្ដងបាទឥឡូវយើងចូលបន្តិចមើលឥឡូវយើងចូលទៅមើល booth របស់មីចូលមកគេឲ្យទឹកមិនថាយើងអតិថិជនឬក៏ភ្ញៀវទេគេឲ្យទឹកគ្រប់តែគ្នាស្អាតស្អាតទៀតអូអរគុណ thank you thank you បាទមិនដឹងថាម៉េចទេបងប្អូនទឹកគេទំនើបអូនេះ Xiaomi YU7 បងប្អូនណា YU7 បាទលយនេះខ្មែរមានលក់ដែរខ្មែរ តែតម្លៃមិនមែនធូរទេបងប្អូនបាទនេះគឺ Xiaomi SU 7ពណ៌សលយបាទណែសេរីរីសេរីរីរីមើលគូតរបស់គេលយស្ពរមានជីបដាបដាហើយមានជីបដាបដាហើយស្រុកខ្មែរយើងមានលក់បាទយើងដើរមើលមកជុំទៅ បាទខ្ញុំនិយាយអត់សូវបានច្រើនទេដោយសារតែឥឡូវវាអស់កម្លាំងស្អកកហើយបងប្អូនអញ្ចឹងខ្ញុំ review បានប៉ុណ្ណាខ្ញុំ review ប៉ុណ្ណឹងខឹមថាបងប្អូនស្រឡាញ់ពេញចិត្តអូអានេះគេឆ្នៃដាក់កាហ្វេលក់កាហ្វេលក់អីមកអែមនេះ បាទលក់កាហ្វេទៀតទិញឡាន100000ជាងយកទៅលក់កាហ្វេមួយកែវ5000ដូចតំណងដែរតា អានេះ SU អាជាស្រ័យ YU 7ដូចគ្នាតែពណ៌នេះពណ៌ឆើតមែនទែនវ៉ាវពណ៌ឆើតមែនទែន ឡានបែបបែបហ្នឹងតើទិញពណ៌ឆើតអញ្ចឹងមិនស្អាតបងប្អូនពណ៌សពណ៌ខ្មៅអីខ្ញុំមានអារម្មណ៍ថាវាដូចជាឡានធម្មតាទិញអាឡានពណ៌ឆើតឆើតអញ្ចឹងបានវាចេញមកវាកប់សេរីហ៎បាទដូចអានេះអីអញ្ចឹងណែពណ៌ឆើតឆើតអញ្ចឹងត្មងហ៎កុំឲ្យចាញ់ចិត្តហ៎បាទពណ៌លយមែនតើពណ៌ ហើយប៉ុន្តែពេលដែលត្រូវការបាញ់ថ្នាំអីមិនដឹងរកជាងបាញ់ថ្នាំបានអត់ទេបើពណ៌បែបហ្នឹងបាទទៅយើងបងប្អូន អានេះ SU7 ខុសពីមិញ YU7 បាទមើលខាងក្នុងរបស់គេអូ screen របស់គេឡូយបងប្អូនណែការ design របស់គេបាទប្លែកហើយមានអឺនាឡិកានៅផ្នែកខាងលើប៉ុន្តែកៅអីមានអារម្មណ៍ថាទូចបាទបាទនេះខាងក្រោយគេមាន screen ទៀតខាងក្រោយវិញវ៉ាវ SU7 Max SU7 Max អឺពណ៌ខ្ជូតហ្មងស៊ីកាមេរ៉ាហ្មងដាក់មកឆ្វាំងហ្មងបាទនេះឡើងឆ្វាំងហើយខាងនេះវិញគឺស្រីស្អាតរបស់យើងបាទហើយខាងនេះវិញគឺក្រងឆ្អឹងរបស់ Xiaomi បាទដែករបស់គេក្រាស់ក្រាស់គ្រាន់បាទគេដាក់ពណ៌ឲ្យយើងដឹងថាអាមួយជាស្អីអាមួយជាស្អីអញ្ចឹងណាបាទឥឡូវយើងមកមើលកន្លែងមួយទៀតបាទ Xiaomi យើងមានតែប៉ុណ្ណឹងយើងទៅដល់កន្លែងមួយទៀតបាទដែលឥឡូវជិតដល់ម៉ោងហើយខ្ញុំបញ្ញាប់បញ្ញាប់នេះគឺ Xiaomi SU7 ពណ៌លឿងកប់សេរីពណ៌លឿងកប់សេរីពណ៌លឿងបងប្អូនស្រឡាញ់មួយណា comment មួយមកណែបងប្អូនអើយពណ៌ឆើតឆើតលយមែនតើពណ៌នេះលឿងយើងចេញទៅយើងទៅមើល brand មួយទៀតខ្ញុំថ្ងៃនេះមកម្នាក់ឯងអញ្ចឹងអត់មានណាថតឲ្យទេដើរថតម្នាក់ឯងតែម្ដងបាទឡើងវល់ពេញក្នុងអឺ showroom របស់គេកម្មវិធីរបស់គេឥឡូវយើងដល់ brand មួយទៀតឈ្មោះថានោះបងប្អូន Onvo បាទ Onvo ដែលមានច្រើន model មែនតើបាទ Onvo នេះ model អីខ្លះមានអារម្មណ៍ថានៅនេះដូចជាគេមើលមុខរហូតឯងមកពីខ្ញុំនិយាយលឺពេកឬក៏យ៉ាងម៉េចទៅគេមើលមុខរហូតឲ្យតែដើរកាត់គេមើលមុខដើរកាត់គេមើលមុខឬក៏ខ្ញុំការស្លៀកពាក់មិនសមរម្យបងប្អូនបងប្អូន comment ម្នាក់មួយមើលខ្ញុំស្លៀកពាក់មិនសមរម្យមែនបានជាគេមើលលើមើលក្រោមម្លេះណាបាទចំអាវ25រៀលអាវក្នុង15រៀលបាទទូរស័ព្ទអឺទូរស័ព្ទទូរស័ព្ទអឺ Fold 7អឺ1500ដែរតាហើយអ្នកមើលមុខនឹងប្រើទូរស័ព្ទឡើងកាចាស់ហ្នឹងចុយអាម៉េចចឹងអត់យល់បាទឥឡូវយើងមកមើលបាទឡាន Onvo L60 បាទ brand នេះប្លែកអត់ដែលឃើញទេប្លែកបាទយើងអត់ដែលឃើញទេបាទប៉ុន្តែស្អាតអូអានេះពណ៌ស្បែកពោកហើយនឹងពណ៌ឡានដូចគ្នាណែដូចគ្នានិយាយទៅការ design គឺទៅនឹងអស់ហើយបងប្អូនការ design របស់ឡានទៅនឹងអស់ហើយអត់មានធម្មតាទេតែគ្រាន់តែថាឮគេថាការ design បែបហ្នឹងវាឆាប់គាំងវាឆាប់ខូចវាអីណាណីហ៎ហើយឮថាអឺរាជរដ្ឋាភិបាលប្រទេសចិនហ្នឹងកំពុងតែចាត់វិធានការលើការ design បែបហ្នឹងខ្លាចវាមានបញ្ហាអញ្ចឹងណាតែយូរទៅស្រុកខ្មែរយើងប្រើដោយអត់ដែលមានបញ្ហាអីផងបាទហើយឡាន100សឹង100 design បែបហ្នឹងរបស់ចិនណាបាទរបស់ចិនណាគឺ design បែបហ្នឹងទាំងអស់ឃើញទេដូចនេះអញ្ចឹងលយ Onvo brand នៅខ្មែរនេះអត់ទាន់មានទេ Onvo នេះនៅខ្មែរអត់ទាន់មានទេបងប្អូនណាដែលមានលុយហើយឃើញវីដេអូនេះចង់យក brand នេះទៅលក់យកទៅឲ្យលឿនទៅខ្ញុំគឺខ្ញុំជឿថាប្រកាសជាអាចប្រកួតប្រជែងជាមួយនឹង model ផ្សេងផ្សេងៗបានដោយសារតែការរចនារបស់វាក៏លយមើលទៅហាប់ណានធំបាទតែប្រវត្តិនៃការផលិតអីយ៉ាងណាយ៉ាងណីខ្ញុំអត់ដឹងទេបាទនេះក្រងឆ្អឹងរបស់វាពងសវត្ថបសវត្ថភាពរបស់វានេះ មានវាំងននមានអីទាំងអស់តែម្ដងបាទហើយខាងនេះវិញគឺ L90 គេដាក់នៅលើនេះតែម្ដងបាទគេបង្ហាញនៅលើនេះបោះតែម្ដងបាទបាទនេះបាទ L90 ហើយមានបាទជាប្រភេទ L60 ហើយនឹងអាខាងនេះវិញគឺជាប្រភេទ L60 ដូចគ្នាបងប្អូនគេដាក់តុក្កតាឡើងពេញហើយខាងនេះវិញអីគេបាទច្រើនពេក brand ច្រើនណាខ្ញុំចាំអត់អស់ទេបាទមិញនេះឡានចង់100ឡានហើយថតមិនតិចទេបាទនេះគឺជាប្រភេទ SUV ធំណានេះបងប្អូននេះស្អាតណាស់ការ design អាមើលយើងមើលមើលផ្នែកខាងមុខមើល Onvo L90 បងប្អូន L90 នេះគឺ L60 នេះវិញគឺ L90 នេះវិញគឺជា L90 ដូចគ្នាអូមានខ្លាមានអីចុយនាំខ្លាមកលេងថ្ងៃនេះនាំខ្លានាំអីមកលេងនៅ auto show ហ្មងបាទហើយខាងនេះវិញនេះបងប្អូនអឺ L90 មិនដឹងដែរមិនដឹងបាទ OK ត្រូវហើយ L90 ដែរនេះ L60 ដូចជាមាន2 model ទេសម្រាប់ Onvo នេះអត់ទាន់មាន model ច្រើនទេបាទហើយការរៀបចំរបស់គេបែបផ្សងព្រេងបែបចូលព្រៃចូលអីចឹងមានសត្វមានអីចឹងមើលទៅប្លែកម្យ៉ាងដែរបងប្អូនទាំងអស់គ្នាហើយឥឡូវយើងមើលខាងនេះវិញមានសត្វមានអីទុំហ៎ម្យ៉ាងរបស់គេដែរបីមកអែមឥឡូវយើងចូលទៅដល់ brand មួយទៀតគឺ Avatr ចង់1ម៉ោងហ៎41នាទីបងប្អូនណា comment ម្នាក់មួយផងបើសិនតែមើលដល់ក្នុងនេះខ្ញុំជឿថាអ្នកដែលស្រឡាញ់វិស័យឡានចង់មើល auto show នៅខ្វងជោហ្នឹងប្រកាសជាមើលដល់ប៉ុន្តែមិនដឹងថាបងប្អូនណាខ្លះដែលមើលដល់អញ្ចឹងបើសិនបើមើលដល់ comment ម្នាក់មួយផងបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើល Avatr 6អូ Avatr Avatr 6អានេះគេអាន Avatr 06អញ្ចឹងយើងអានថា Avatr 06ព្រោះអីខ្ញុំ search នៅក្នុងបណ្ដាញសង្គមគេអានអញ្ចឹងណាបងប្អូនតែបងប្អូនខ្លះគាត់អាន Avatr 12 Avatr 11តែក៏ពិតជាក់ស្ដែងគេអាន Avatr 11 Avatr Avatr 12អានេះបើតាមអង់គ្លេសបាទអូតារា model ញាក់សាច់វ៉ាវកប់សេរីហើយចាំបាច់ធ្វើខ្នងដូចខ្នងសេកចឹងថៃធ្វើធម្មតាទៅថៃវ៉ាវសិតតែតារាវ៉ាវអានេះ06កប់សេរីស្អាតអូយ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 តារា model នេះលយកប់សេរីលយកប់សេរីអូមើលច្រមុះគេវ៉ាវនេះសិតតែ live អ្នកចូលចិត្ត live ច្រើនណាស់នេះនិយាយលឺជាងខ្ញុំទៀតថាខ្ញុំទៅនិយាយលឺជាងគេឥឡូវមានអ្នកនិយាយលឺជាងខ្ញុំទៀត Avatr 06លយបងប្អូនមានលក់អី Avatr 06នៅស្រុកខ្មែរបាទនាំចូលដោយការ៉ាប៉ុន្តែក្រុមហ៊ុនដូចជាអត់ទាន់មានទេតែជាទូទៅស្អាតមែនបងប្អូនស្អាតមែនបាទអ្នកធ្វើ content គេមាន concept របស់គេចេញមកដល់កប់កប់សេរីបើខ្ញុំវិញថតយកថតយកមិនដឹងជាស្អីជាស្អីទេតែលក្ខណៈថាបាន view ច្រើនដែរពេលខ្លះបាទនេះ Avatr 12ដែលខ្ញុំនិយាយថាគេអាន Avatr 12តែនៅស្រុកចិនគេអានអាស្រុកស្រុកស្រុកអង់គ្លេសអង់គ្លេសគេអាន Avatr 12 Avatr 12អញ្ចឹងខ្មែរយើងអាន Avatr 12តែតាមការអានទេអានមិនអានទេបាទសំខាន់ឡានតាបាទសំខាន់ឡានតាមានជិះច្រើនហើយ Avatr នេះហ៎បាទរបស់ឆាងអានឆាងអានជាអ្នកផលិតឲ្យបាទ Avatr ឆាត់ក្រោម brand របស់ឆាងអានណា Avatr 12ឡូយ៉ាងបងប្អូនកប់សេរីខ្ញុំប្លែកមែនទែនបងប្អូនទាំងអស់គ្នាប្លែកមែនទែនបាទដោយសារតែវាមើលទៅ shoot shoot ស្អាតស្អាត Avatr នេះខ្ញុំធ្លាប់តែឃើញគេជិះតាមផ្លូវតែខ្ញុំអត់ដែលបាន review អត់ដែលបានឃើញផ្ទាល់ទេបាទនេះកប់សេរីខាងនេះក៏ជា Avatr ដែរនេះ Avatr អីគេ07បងប្អូន07 Avatr 07ពណ៌ Q កប់សេរីអូនៅ Mazda លោតម៉ុងសាយទៀតណាណានេះ07បើកមើលតិចមើលអែមអូធំឆ្លាស់ល្អបិទវិញទៅបាទយើងទៅមើល brand មួយទៀតបាទនេះបងប្អូនលយ Avatr 07ស្អាតស្អាតមែនទែនតែម្ដងបងប្អូនអើយឡានចិនចឹងហើយបានជាធ្វើឲ្យក៏ក្រៅទីផ្សារហើយចិនធ្វើបានណាចង់និយាយចឹងហើយជប៉ុនអាមេរិកអីចង់ខ្លាចដែរនោះដោយសារតែរូបរាងរបស់គេកប់កប់សេរីពេកនោះនេះបងប្អូនឥឡូវយើងមកមើលខាងនេះវិញ បាទជាអ្វី Avatr 11ដឹងអានេះត្រូវហើយអឺ Avatr 12ដូចគ្នាបងប្អូនបាទនេះ12អឺច្រឡំអាន12ដូចគ្នាហ្នឹង1 2បាទ Avatr 1 2ខំប្រាប់គេឲ្យអាន1 2ឯងទៅអាន12ណាឆ្កុយបាទនេះបងប្អូន Avatr 1 1បាទឬក៏នៅខ្មែរគេអាន Avatr 11ឥឡូវយើងទៅដល់កន្លែងដែលពិសេសជាងគេ គឺ Mazda កំពុងតែលោតម៉ុងសាយត្មងបាទទៅហើយអឺឡានដែលល្បីជាងគេអូទីបំផុតខ្ញុំបានឃើញហើយគឺ EZ 60បងប្អូនទាំងអស់គ្នា EZ 60នេះលយមែនតើនៅខ្មែរយើងមានលក់បាទតម្លៃ30000ជាង30000ជាងហើយខាងនេះវិញឥឡូវដូចជាបាត់ប្រជាប្រិយភាពទៅហើយតាំងពីចេញ EZ 60មកបាទបាទសូបាត់ប្រជាប្រិយភាពតិចហើយអញ្ចឹងនៅក្នុងកម្មវិធីនេះគឺមានដែរសម្រាប់ការតាំងបង្ហាញបាទ Mazda EZ 60អានេះមានប៉ាណាអញ្ចឹងប្រភេទ EREV បងប្អូនមានប៉ាណាអញ្ចឹងណាបាទធម្មតាអគ្គិសនីសុទ្ធអត់មានប៉ាណាប្រហោងប្រហោងអញ្ចឹងទេប្រហែលខាងនេះយ៉ាងដែលជាប្រភេទអគ្គិសនីសុទ្ធត្រូវហើយបងប្អូនណាដូចគ្នាតា EREV បងប្អូន EREV Mazda EZ 60ហើយ EZ 6អានេះ EZ 6ខាងនោះមិញបាន EZ 60អញ្ចឹងចំពោះវីដេអូនេះខ្ញុំថតយក1ម៉ោងហ្មងបាទថតយក1ម៉ោងហ្មងឥឡូវគេកំពុងតែលោតបាទម៉ោងឆាយម៉ោងអីណានោះ Mazda EZ 60បងប្អូននេះ EZ 60នៅខាងនេះច្រើនមែនតើបាទពី3គ្រឿងពណ៌ខ្មៅពណ៌ក្រហមពណ៌សនេះពណ៌សបងប្អូនទាំងអស់គ្នា EZ 60អាពណ៌សលយកប់សេរីស្អាតអឺចឹងបានវាស៊ីដាច់ទីផ្សារនៅប្រទេសកម្ពុជាឥឡូវសម្រាប់រថយន្តអគ្គិសនីយើងដើរមើលមកជុំទៅយ៉ានមកគេលយអឺបងប្អូនខ្ញុំគាត់ជិះមួយដែរនេះបាទបងប្អូនខ្ញុំគាត់ជិះមួយដែរគូតវាឡើងខ្ជូតអូស្អាតមែនតើបងប្អូនឃើញនៅក្រៅទៅដឹងថាស្អាតប៉ុណ្ណា EZ 60បាទនេះល្បីខ្លាំងណាស់បើកមើលគូតតិចមើលអឺណាកន្លែងបើកគូតអូនេះក្រោមអឺអឺនៅណាចុយអត់ដឹងកន្លែងបើកគូតនេះសាំចុយមែនហើយបាទបងប្អូនទាំងអស់គ្នាបាទអ្នកទិញយកទៅដំបងប្រហែលជាអត់ដឹងបើកកន្លែងណាដែរដឹងប៉ុន្តែអ្នកលក់គេប្រាប់ហ្នឹងស្រួលបាទចេញមកវិញមក Mazda EZ 60លយមែនតើបងប្អូននេះបាទនេះគឺពណ៌ពណ៌ប្រផេះដឹងចូលមើលផ្នែកខាងក្នុងតិចទៅនេះផ្នែកខាងក្នុងអូនេះបងប្អូនស្អាតស្អាតជាទូទៅស្អាតស្អាតខ្លាំងបាទនេះពី3ពណ៌ស្អាតខ្លាំងឥឡូវយើងចូលមើលខាងមុខតិចនេះប្រើជាប្រភេទកាមេរ៉ាបងប្អូនបាទនេះខាងមុខអូ screen គេអូនេះបងប្អូនច្បាស់ល្អកាមេរ៉ាគេបាទ Mazda Mazda នេះបងប្អូនណែបងប្អូន screen គេអូឡើងប្រប៉ុណ្ណាប្រប៉ុណ្ណៃ20ប្រហែលអីហ្នឹងអានេះហ៎បាទតែខ្ញុំសង្ស័យចេះពេលដែលយើងដប់ក្មេងឬក៏ពេលយើងមានបញ្ហាចរាចរណ៍ច្រឡោតអីទៅស្រួលស្រួលដាក់ក្បាលមួយភុះមកបែកខ្ទេចអាចអញ្ចឹងដែរបងប្អូនបាទឥឡូវយើងមកមើលពណ៌នេះវិញមួយទៀតពណ៌នេះដូចជាស្រុកខ្មែរយើងអត់ទាន់មានជិះទេដោយសារពណ៌នេះអាចថាពិបាកលក់បន្តិចពេលដែលលក់ទៅវិញបាទពេលទិញដំបូងអញ្ចឹងវានៅថ្មីអញ្ចឹងវាស្អាតដែរតែជាក់ស្ដែងនៅពេលដែលយើងលក់ទៅវិញប្រហែលជាអាចពិបាករកអតិថិជនម៉ួយបងប្អូនវាអាចដែរបងប្អូនបាទអញ្ចឹងទិញអាពណ៌ណាដែលគេនិយមទៅខ្មៅឬក៏សទៅបាទកុំទិញពណ៌អញ្ចឹងអញ្ចឹងបងប្អូនមែននិយាយមែនខ្ញុំមិនមែនចេះតែថាប៉ុន្តែពណ៌អញ្ចឹងអញ្ចឹងពេលលក់ពិបាករកអតិថិជនណាហើយពេលដែលចាស់ឬក៏អត់ស្គត់ទៅពេលស្គត់វាខ្មៅទៅអត់ស្អាតទេពណ៌នេះវាបានតែស្អាតពេលដែលយើងនៅថ្មីនៅក្នុង showroom ទេបាទនេះបំណងល្អពីខ្ញុំណាទិញទិញពណ៌ដែលគេនិយមដូចជាសដូចជាអីទៅបាទតែបើបងប្អូនមានលុយទិញក៏ទិញទៅខ្ញុំមិនដឹងថាម៉េចទេបាទបើយើងមានលុយយើងស្រឡាញ់ហើយធ្វើតាមបេះដូងទៅកុំខ្វល់រឿងខាតមិនចឹងព្រោះបងប្អូនខ្លះគាត់ទិញទៅតាមបេះដូងហើយគាត់អត់ខ្វល់រឿងខាតទេអានេះពណ៌ក្រហមពណ៌ក្រហមលយបាទពណ៌ក្រហមក៏ស្អាតម្យ៉ាងដែរបងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំដើរមើលមកជុំឲ្យបងប្អូនមើលទៅអូគូតវាសង្ហាមែនតែនតែម្ដងតែខ្ញុំគិតថាគូតវាដូចជាចាញ់ផ្នែកខាងមុខខាងមុខស្អាតជាងបើមើលមើលចេះគូតវាដូចអត់សូវស្អាតបងប្អូនបាទអត់សូវស្អាតបាទតតែមើលចំហៀងចេះ បានរាងស្អាតបាទវាស្អាតណាឥឡូវយើងចូលមើលផ្នែកខាងក្នុងបាទ screen វាធំដូចគ្នាហើយអានេះវាមានពីរប្រភេទប្រភេទកញ្ចក់មើលធម្មតាហើយនិងជាប្រភេទកាមេរ៉ាអានេះប្រភេទកញ្ចក់មើលធម្មតាដែលអត់មានកាមេរ៉ានៅកន្លែងនេះទេយើងមើលតាមនឹងធម្មតាដូចគ្នាបងប្អូនតែតម្លៃដូចជាខុសគ្នាតិចតួចទេបាទយកអាប្រភេទប៉ុនិត ផ្ដាំចាស់តែម្ដងទៅកុំឲ្យពិបាកបាទថ្ងៃក្រោយយើងស្ដាយចង់បានសេរីទំនើបប៉ុន្តែខ្វះ option ក៏វាពិបាកដែរ OK ឥឡូវយើងនាំបងប្អូនទៅមើលពណ៌មួយទៀតពណ៌នេះស្អាតម្យ៉ាងដែរបងប្អូនខៀវហ៎បងប្អូនពណ៌នេះពណ៌ខៀវហ៎បាទនេះស្អាតបងប្អូនកប់សេរីកប់សេរីរីរីអូកូតវាមើលចេះទៅវាដូចកប៉ុបប៉ុបអញ្ចឹងណាវាមិនមែនជា SUV វាដូច sedan ណា បាទបើមើលចេះ OK ណែបាទលយការតាំងបង្ហាញនៅខ្វងជូ Auto Show ឆ្នាំ2025នេះខ្ញុំមានតែប៉ុណ្ណឹងបុកជូនបងប្អូនព្រោះអីដល់ម៉ោងហើយខ្វះ10នាទីទៀតអធិស្ឋានមិញខ្ញុំថាដល់1ម៉ោងតែធំលេងបានណាអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងជូនបងប្អូននៅ booth របស់ Mazda បញ្ចប់នៅ booth Mazda នេះតែម្ដងអញ្ចឹងគេមាន3សាល3កន្លែងដែលតាំងឲ្យបងប្អូនមើលហ្នឹងអញ្ចឹងដោយសារតែវីដេអូនេះលក្ខណៈថា one shot ហើយខ្ញុំអត់មានការកាត់តអីទេអញ្ចឹងបើសិនបើមានកំហុសខុសឆ្គងដោយប្រការណាមួយសូមបងប្អូនមេត្តាអធិស្ឋានផងខ្ញុំគ្រាន់តែចង់បង្ហាញទស្សនវិជ្ជានៅក្នុងកម្មវិធីនេះឲ្យបងប្អូនបានមើលដោយសារថ្ងៃនេះខ្ញុំត្រូវបានអញ្ជើញមកចូលរួមដោយ Jack Cambodia ហើយ Jack Cambodia ក៏ខ្ញុំបានធ្វើវីដេអូជាច្រើនឲ្យគាត់ដែរអញ្ចឹងវីដេអូនេះលក្ខណៈថា walk around មកជុំអញ្ចឹងបើសិនបើបងប្អូនចូលចិត្តកុំភ្លេចចុច share ចុច like ម្នាក់មួយផងពីខ្ញុំបាទប្រធានស្ថាប័នកា Channel សូមអរគុណសូមជម្រាបលា។